អាហារផលឱសថបរាណនៅតែជាប្រផលដ៏ល្អឯកសម្រាប់ប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺផ្សេងផ្សេងទាំងឡាយទាំងពួងណាទៅមុខដងបាទណាប្រើផ្លាំនេះទៅណាខ្លាចជាដំណាំចាយចាយបន្តណាឌីស្កោហាប់ក៏រលធ្វើការសមាជិកចាក់ណាមានកូនស្មៃនោះមកមើលកាត់ក្បួនមានទុកអានឹងមុនស្នៃម្ដងណា